ណាប្រាប់ឲ្យហើយចង់ស៊ីនំប៉័ងឬស៊ីតេឡេ អើយអ៊ំប៉ាំង អាស៊ីនំប៉័ងនៅស្ងៀមកុំភ្លើជាមួយអញ បាត់មាត់តកាំងឯងផល សុំ លោកលោក កាត់ក្រោយតិចកាត់ក្រោយតិចកាត់ក្រោយតិច លោកយមរាជ អាឆាប់ឆាប់ឆាប់គាត់លេខទូរស័ព្ទប្រែតមួយនោះក៏លោកមានត្រូវការជេរគ្នាយកទៅឲ្យជេរជំនួស បាទចាំចាំចាំតិចទៀតទេ លោកយមរាជ អូយអីគេច្រើនណាស់ខ្វាញ់និយាយហ៎អើយ អញញ៉ាំមីក្រូផ្លឹបឡូវអាអា លោកយមរាជខ្ញុំតើទុកមិនសុខចិត្តហេតុអីរឿងអីបានជាតិនោះបាក់ស្លេកសក់ពីសរសៃហ៎ងាប់ណាល់ខ្ញុំដែរសាងអាក្រក់ដូចខ្ញុំដែរហេតុអីបានគេទៅចាប់ជាតិខ្ញុំមកបានហើយចាប់ជាតិ មែនហ្នឹង អញសាងអាក្រក់កម្រិតស្រាល លោកឯងសាងតែគ្នា មែនហ្នឹងវាមិនដែរ ជប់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 ចាំចាំ អញអញ ហៅខានប្រែទៅឡូវ បាទបាទបាទ អញអាបងយួរ អឺដាក់ចុះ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  អឺមិនចា ឥឡូវអាចទៅសួរវាមើលមិនជួបគ្នាចឹងណាហើយជួបគ្នារឿងអីសួរគ្នារឿងអី សុំសុំសុំកុំជួបគេអូ ងាប់ទៅទឹកនោមផ្អែមផងចំណែកគេពេកតែចង់ចោះហ្នឹងហើយបញ្ចេញកំហឹងពេក អឺសូមឲ្យប្រែទាំងអស់ ហ្នឹងឲ្យស្ងៀមកុំមាត់កុំកដូចឯងចេះទៅបានវាស្ងប់ស្ងាត់អាមាត់ច្រើនគេវាយចឹងឯងកុំ គាត់ជា តែឯងទៅមាត់ម៉ាត់ផងគេស្ដីឯងមាត់មាត់ច្រើនចឹងទេងាប់ឯងចាក់គេ យកមីក្រូចេញមកណាស៊ីឆ្អែតស៊ីមីក្រូទៀតកុំនិយាយច្រើនអាឥឡូវនេះមើលតាក់ស៊ីឯងតូចចិត្តហ្នឹងឥឡូវចេះតែអាណិតមើលមានសំណងពោអីដែរអី អត់សូមសំណូមពរបន្តិចទេលោកយមរាជម៉ែអត់បានទៅចាប់ជាតិហើយសូមសំណូមពរ អើមួយនឹងយកមីក្រូទៀតអញភ័យទៀតអាតើនិយាយតាស៊ីនិយាយ អត់សូមសំណូមពរថានៅឋានយមរាជនឹងឲ្យគេលក់ការ៉េមកៃផង អើលោកការ៉េមកៃក៏ល្អដែរលោកការ៉េមកៃទៅកូនអញអត់ស៊ីបាយទេស៊ីការ៉េមហ្នឹង អត់ទេឲ្យគេបើកហាងស្វេដល់កូនតកអីចឹងគាត់មានតូទួមើលកម្មវិធី CTN អឺឥឡូវមើលឥឡូវ ច ចាស់ ង់ចំណងប៉មួយដែរ ទីរ៉ាអញសំណពរមួយនោះអញនឹងយ៉ាប់មក តែមួយនឹងឈប់ហើយ សំណពរដាក់តុងបាសមីក្រូនិ អ យាយបែ ត់ទេសុំឡើងទៅថៃកណ្ដាល2ថ្ងៃអូតសក់ព្រាំង ងាប់ បានមកដែរមុខនេះនិយាយមុខមានថ្ងៃគេបោចក្បាលដដែលទេ ហឹមយកវិញហើយឈប់និយាយរហូត ឥឡូវអឺប្រែតដែលបានទៅចាប់ជាតិមិនដែរសបាយរីករាយទេ សបាយចិត្តហើយចង់សំណុំពរដែរ សំណពរអី ចង់ឲ្យខ្ញុំទៅចាប់ជាតិទៅខ្ញុំកាត់កូនអ្នកមានឲ្យខ្ញុំស្អាតហើយសក់ស្អាតមុខស្អាតហើយកញ្ចក់ក៏ស្អាតហើយហើយមួយទៀតសំណុំពរមានបន្ទប់ទឹកដែរ អារឿង នៅឋានរកអត់មានបន្ទប់ទឹកបាក់ឈឺនោម អាកាយណាស្កាត់ស្កាត់យកដាក់ទៅឋានឋានយមរាជណាទៅថាអីម្នាក់កែកាន់ឥឡូវចេះរឿងចាប់ជាតិនឹងខ្ញុំមិនមែនថាខាត់អារឿងសំណពរអីទេប៉ុន្តែយើងទៅចាប់ជាតិទីរត់កូនអ្នកមានកូនអ្នកមានហ្នឹងកូនអ្នកក្រអត់ទៅចាប់ជាតិទេចុះហើយចុះបើឯងដឹងកូនអ្នកមានឯងទៅចាប់ជាតិដែរមិនមែនទេ កំសួរមួយបានអត់លោកយមរាជ ព្រោះអី ការធ្វើដំណើរទៅឋានកដាខាងលោកយមរាជភេឬមួយខាងខ្ញុំ ភេងស្អីគេ ការចំណាយហ្នឹង និយាយចំណាយចំណាយទៅអត់ ទៀតមកមេក្រោកប្លុកឡើយអាចញ៉ាធីគេធ្វើសបុតស្នាមឲ្យយើងទៅចាប់ជាតិហើយការចំណាយយកមេក្រូ លើ ទៀតអញ នេះនេះគាត់យកមីក្រូទៀតពេលទៅពេលទៅផ្ញើ យកមេក្រូវិញឥឡូវចេះណាបានទៅនៅឋានកណ្ដាលហើយខ្ញុំសូមណែនាំឥឡូវយើងចាស់ដូចគ្នាមួយចាស់មួយក្មេងក៏ប៉ុន្តែយើងចាប់ជាតិទៅគឺអាយុតាគ្នាទេណា អានេះខ្ញុំធ្វើបងខ្ញុំអាជាតិក្រោយ អឺចឹងណាខ្ញុំសូមជម្រាបដល់ជាពិសេសបងអូនជើងណាបើបានចាប់ជាតិក្រោយណាបានជាកើតជាជាតិក្រោយហើយសូមបងអូនខិតខំប្រឹងប្រែងរៀនសូត្រសាលារៀនយើងមានច្រើនណាស់ក្បែរក្បែរផ្ទះទេណាហើយបងអូនគួរតែជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀនកុំធ្វើឲ្យម្ដាយឪពុកសក់ទឹកភ្នែកកុំធ្វើឲ្យសង្គមវាស្អប់ពើមណាអូនណា បាទ ហើយជាពិសេសណែមើលស្លេកចំណាស់នឹងហើយមានដឹងពីរបៀបអឺថ្វាយអង្គមពីរបៀបអីសំពះរបស់ខ្មែរមានដឹងទេ ដឹង មើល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 របៀបថ្វាយអង្គមព្រះគេថ្វាយមិន ថ្វាយគុំព្រះ ណា ងាប់ អើស្រោតបន្ទុកឥឡូវនេះខ្ញុំមានឯកសារខ្លះសម្រាប់ណែនាំដល់ប្រែតយើងបើបានទៅចាប់ជាតិហើយយើងគាត់ថាជាជំនួយស្មារតីខ្លះតែប៉ុណ្្នឹងណា ចា អឺរបៀបថ្វាយបង្គំព្រះគឺមានរបៀបថ្វាយអញ្ចេះណាមានប្រុស ប្រុស មាន ផ្សេង ស្រី ស្រីផ្សេង បាទតែឥឡូវមកមើលនេះក្រូចយកមកបាក្រូចមើលសាពះឲ្យប្រែតយើងមើលមើល បាទ ទៅមុខតិចអឺថ្វាយបង្គំរបៀបប្រុស អូល បាទ បង ថ្វាយ3ដងយើង បាទបីដងណានេះថ្វាយបង្គំរបៀបប្រុសនេះជារបៀបខ្មែរយើងណាយើងគីឡូយើងជាខ្មែរយើងអត់ដឹងណា ថ្វាយបង្គំរួចហើយយើងដាក់ដៃត្រឹមនេះ ណាហើយជារបៀបស្រី ស្រីមើលលោកខ្ញុំរីស្រីងាប់វែកសក់ទៀត ដូចគ្នា នេះអានេះខ្ញុំគួរតែចេះអាហ្នឹង អាមើលមើលកុំនិយាយច្រើនទៅបែបនេះណារបៀបថ្វាយបង្គំ ចូលមកចេញខ្យល់មក ដាក់ដៃដូចគ្នា ដូចគ្នាហើយមួយទៀតគឺរបៀបសំពះថ្វាយបង្គំផ្សេងសំពះផ្សេងការសំពះរបស់ខ្មែរគឺមាន5យ៉ាង ចា ទី1គឺសំពះអញ្ចេះ អូ ណាមើលនេះក្រូចធ្វើឲ្យមើល បាទ ឈរឡើងឈរបាទសំពះចេះដាក់ដៃហ៎បាទគឺយើងដាក់ដៃសំពះត្រឹមដើមទ្រូងការសំពះរបៀបនេះគឺសម្រាប់តំណាក់ស្មើគ្នាឬក៏មិត្តភ័ក្តិគឺសំពះរបៀបនេះ ចា ណាទី2គឺសំពះរបៀបនេះនេះក្រោយធ្វើឲ្យមើលហ្នឹងហើយគឺថាដាក់ដៃត្រឹមកម្ពស់មាត់ធ្វើគេមើលខុសទេ ខ្ញុំមើលមាត់អត់ឃើញទេ ណាគឺដាក់ដៃសំពះកម្ពស់មាត់ចុងដៃគឺកម្ពស់មាត់នេះគឺសម្រាប់ដែលគេវ័យចាស់ជាងជាចៅហ្វាយនាយគេឋានៈធំជាងគឺសំពះរបៀបហ្នឹង ចា ណាអូន ចា ចំណែកឯសំពះមួយបែបទៀតគឺថាសំពះរបៀបនេះនេះក្រោយធ្វើឲ្យមើលបាទគឺដាក់ដៃដល់ចុងច្រមុះបាទកម្ពស់ចុងដៃគឺដល់ចុងច្រមុះសំពះរបៀបនេះគឺសម្រាប់សំពះដល់មេដាបិតាគ្រូបាអាចារ្យអ្នកមានគុណរបស់យើង ចា ណាគឺយើងសំពះរបៀបនេះចំណែកសំពះមួយបែបទៀតគឺសំពះរបៀបនេះ អត់សូវច្បាស់យើង តែទៅច្បាស់ថ្ងៃនោះថតយប់ បាទ ការសំពះរបៀបនេះគឺដាក់ចុងដៃដល់ចុងកម្ពស់ចិញ្ចើមណាការសំពះរបៀបនេះគឺសម្រាប់សំពះព្រះមហាក្សត្រព្រះសង្ឃជាវត្ថុជាពិសេសគឺវត្ថុស័ក្តិសិទ្ធិជាទីសក្ការៈរបស់យើងដែលយើងគោរពបូជាគឺយើងសំពះរបៀបនេះ ចា ណាចំណែកការសំពះរបៀបនេះគឺដៃស្មើចិញ្ចើមតែម្ដងបាទគឺសំពះរបៀបនេះគឺយើងសំពះបាទសម្រាប់បួងសួងដល់ទេវតាប្រអិនប្រព្រំឬក៏បួងសួងដល់វត្ថុស័ក្តិសិទ្ធិសម្រាប់បន់ស្រន់អ្វីមួយទេយល់ទេ យល់តែវិញខ្ញុំរៀនធ្វើតាម ហើយមួយទៀតយើងទៅដល់ឋានកដាលយើងត្រូវដឹងពីភ្លេងជាតិដែលដឹងភ្លេងជាតិនៅ នៅ អត់ដឹង ដែលដែលគោរពទង់ជាតិទេ អត់ ពេលដែលឃើញក្មេងសិស្សសាលាគោរពទង់ជាតិដែលឈប់ទេ អត់ ឥឡូវខ្ញុំប្រាប់ពីរបៀបគោរពទង់ជាតិយើងដើរកាត់សាលាកាត់អីឃើញក្មេងគោរពទង់ជាតិយើងគួរតែឈរ1នាទី2នាទីឲ្យចប់ហ្នឹងឥឡូវចាំមើលណាឥឡូវយើងគោរពទង់ជាតិទាំងអស់គ្នា ចា គោរពទង់ជាតិនៃប្រជាជាតិចក្រកម្ពុជាគោរពបាទសម្រួលអេយ៉ាបតឃើញទេប្រែតនេះហើយគឺជាភ្លេងជាតិណាភ្លេងដួងព្រលឹងជាតិដែលយើងគួរតែគោរពអញ្ចឹងយើងឃើញក្មេងសិស្សសាលាគោរពគ្នាគោរពទង់ជាតិអីយើងគួរតែឈប់មកផ្លែទៅណាស្លេក បាទ ឥឡូវនេះដើម្បីអបអរសាទរកម្មវិធីណាអញ្ចឹងហ៎ឥឡូវនេះគេថាដើម្បីណែ